លំលឹកពីអតីតកាលពីកុមារភាពបងប្អូនណាខ្លះធ្លាប់បាយនៅវត្តចាកាលពីទូចនេះខ្ញុំចូលចិត្តទៅវត្តចង់និយាយថាយកចង្ហាន់ទៅវត្តទៅឲ្យបន្តមកនៅស្ពះលោកដល់ទៅចប់ហើយញ៉ាំបាយវត្តគឺឆ្ងាញ់ណាស់បានជួបជុំគ្នាហើយមានម្ហូបច្រើនណោះតតែសម័យឥឡូវគេអាប់ដេតគេហៅថា buffet វត្តចាដូចជាបាយវត្តហ្នឹងអញ្ចឹងនៅជួយបងប្អូនឯងក៏ចង់ញ៉ាំ buffet អាចទៅវត្តបានមានម្ហូបជាច្រើនតែកុំភ្លេចទៅពេលដែលបុណ្យទានផងទៅមានម្ហូបច្រើនចាវីដេអូនេះខ្ញុំថតតាំងពីចូលឆ្នាំណាកាលពីចូលឆ្នាំខ្មែរហ្នឹងថ្ងៃទី3អញ្ចឹងម៉ាក់ហើយនឹងម្ដាយមីងគាត់ចង់ទៅវត្តដោយសារតែយើងដើរលេងពីថ្ងៃជាប់គ្នាបានទៅវត្តទេហើយគាត់ក៏ចង់ទៅវត្តអញ្ចឹងពួកខ្ញុំក៏ជូនគាត់មកហើយមកដល់កូនស្រីខ្ញុំដើរដាក់លុយនេះបន្ទាប់មកក៏យើងយកចង្ហាន់ទៅប្រគេនព្រះសង្ឃសុភ័ក្រអីចឹងទៅតាមប្រពៃណីខ្មែរអញ្ចឹងណាបន្ទាប់មកយើងក៏យកលុយទៅទួជូនចាស់ចាស់អញ្ចឹងណាខ្ញុំឲ្យកូនខ្ញុំដើរជូនចាស់ចាស់ម៉ាក់ខ្ញុំម្ដាយមីងខ្ញុំអីចឹងក៏ជូនចាស់ចាស់អញ្ចឹងតាមសទ្ធារបស់យើងអញ្ចឹងណាហើយខ្ញុំទៅវត្តនេះគឺវត្តពោពីដើមនៅចិត្តផ្ទះម្ដាយមីងរបស់នាងខ្ញុំនៅសិមរៀមម្ដាយមីងរបស់នាងខ្ញុំហ្នឹងក៏ធ្វើម្ហូបហើយក៏ឲ្យខ្ញុំជូនម៉ាក់ហើយនឹងសាអីខ្ញុំហ្នឹងដែលជាត្រូវជាបងរបស់ស្រីរបស់គាត់ហ្នឹងមកអញ្ចឹងក៏ខ្ញុំជូនមកឲ្យកូនស្រីខ្ញុំដើរដាក់លុយអញ្ចឹងគាត់និយាយទៅគាត់នៅទូយតែគាត់ចេះធ្វើបុណ្យឲ្យតែឃើញមនុស្សចាស់ឬក៏លោកសង្ឃអីគឺគាត់ទេលុយដាក់ហើយហើយថ្ងៃហ្នឹងទៅវត្តថ្ងៃចូលឆ្នាំថ្ងៃទី3ហ្នឹងច្រើនដែរម្ដាយខ្ញុំទៅពីទុងព្រឹកដែរហ៎ហើយបន្ទាប់មកក៏ម្ដាយមីងរបស់ខ្ញុំហ្នឹងគាត់មកពីបារាំងអញ្ចឹងក៏នាំគាត់មកវត្តទៅហើយម៉ាក់ខ្ញុំអីចឹងដើរដាក់បាតហើយនឹងទៅពុំក្នុងខ្សាច់ចាហើយបើនិយាយពីខ្ញុំនឹងប្តីខ្ញុំមីងលវលនឹងកូនស្រីហ្មងដើរដាក់បាតគ្រប់កន្លែងដើរចាប់តាមចាប់គាត់តែគាត់ដើរដួដើរអីចឹងណាឲ្យតែយើងធ្វើអីគឺគាត់ធ្វើតាមហើយអញ្ចឹងឲ្យគាត់ដើរដាក់ទៅហើយបន្ទាប់មកក៏យើងដើរដាក់ខ្ញុំនឹងប្តីខ្ញុំដើរដាក់តាមក្រោយអញ្ចឹងណាខ្ញុំឲ្យម៉ាក់ម្ដាយខ្ញុំនឹងម៉ាក់ខ្ញុំដាក់មុនអញ្ចឹងទៅហើយវីដេអូរបស់យើងក៏បានភ្ជាប់ហើយវីដេអូទៅវត្តមានតែប៉ុណ្្នឹងចាអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលមើល